alaikum warahmatullahi taala wabarakatuh ទស្សនិកជនជាទីមេត្រីនេះគឺជាការផ្សាយរបស់មជ្ឈមណ្ឌលព័ត៌មានមូស្លីមកម្ពុជាបន្តទៅទៀតនេះសូមគោរពអញ្ជើញលោកអ្នកនាងកញ្ញាតាមដានទស្សនាព័ត៌មានសហគមន៍ចាប់ពីថ្ងៃពុធទី16ខែកញ្ញាឆ្នាំ2015នេះតទៅប្រលានយន្តហោះអន្តរជាតិភ្នំពេញនឹងលែងមានសភាពអ៊ូអរនឹងកក់កុញទៅដោយបងប្អូនសាសនិកអ៊ីស្លាមដូចមុនទៀតហើយមូលហេតុក៏ព្រោះតែថ្ងៃនេះគឺជាថ្ងៃចុងក្រោយហើយនៃការចេញដំណើររបស់សាសនិកអ៊ីស្លាមកម្ពុជាដើម្បីទៅបំពេញកាតព្វកិច្ចហាជីនៅប្រទេសអារ៉ាប៊ីសាអូឌីតប្រចាំឆ្នាំ2015ហើយនៅថ្ងៃចុងក្រោយនេះក៏ជាថ្ងៃចេញដំណើររបស់គណៈប្រតិភូមូស្លីមកម្ពុជាទៅធ្វើធម្មយាត្រាហាជីក្រោមព្រះរាជឧបត្ថម្ភរបស់ព្រះចៅសាល់ម៉ាន់ប៊ីនអាប់ដុលអាស៊ីសព្រះមហាក្សត្រនៃព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតផងដែរមុននឹងចាក់ចេញទៅកាន់ប្រទេសអារ៉ាប៊ីសាអូឌីតដើម្បីទៅបំពេញធម្មយាត្រាហាជីក្រោមព្រះរាជឧបត្ថម្ភរបស់ព្រះមហាក្សត្រនៃប្រទេសអារ៉ាប៊ីសាអូឌីតសាសនិកអ៊ីស្លាមមួយរូបមកពីឃុំត្រៀស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំលោកហ៊ីមហារ៉ូនបានប្រាប់ពីមូលហេតុដែលគាត់មានសំណាងបានទៅបំពេញកាតព្វកិច្ចហាជីក៏ដូចជាទឹកចិត្តរំភើបសប្បាយរីករាយរបស់លោកយ៉ាងដូចនេះថានេះតាមរយៈការងារដែលយើងបានធ្វើតាំងពីមុនមកព្រោះនិយាយទៅវាទៅនៅក្នុងសមាជិកគណៈចលនាអ៊ីស្លាមគណៈចលនាអ៊ីស្លាមរបស់អាយដាមអ៊ូស្មាសាន់អារម្មណ៍ថាក្នុងថ្ងៃនេះគឺថាប្រវត្តិសាស្ត្រមិនដែលមាននៅក្នុងឆាកជីវិតតាំងពីកើតចេញពោះម៉ាយមកគឺថារំភើបខ្លាំងមែនតើហ្មងមិនគួរស្មានថាខ្លួនឯងនឹងបានទៅតែប្រាយខ្លាយទៅជាបានទៅវិញដោយស្រួលបំផុតបាទស្រដៀងគ្នានេះដែរសាសនិកអ៊ីស្លាមមួយរូបទៀតអញ្ជើញមកពីភូមិត្រពាំងឈូកស្រុកបារាយខេត្តកំពង់ធំហើយជាអ្នកដែលមានសំណាងបានទៅធ្វើធម្មយាត្រាហាជីនៅឆ្នាំនេះក៏បានឲ្យដឹងផងដែរថាទៅតាមរយៈអាយដាមអ៊ូស្មានហ៊ូសាន់ព្រោះមិនបានទៅតាមរយៈឡានទៅធ្វើការរហូតមកធ្វើការខាងគណៈបព្វប្រជាជនធ្វើនៅក្រសួងទេសចរមួយអាយដាមរំដីថងខុនមានអារម្មណ៍រំភើបឡើងណែសម្រានក៏អត់លក់ញ៉ាំក៏អត់សូវបានដែរឥឡូវស្រក់សាច់អពេកមិនដឹងធ្វើម៉េចហ្នឹងឯងអលឹះមិននឹកស្មានថាមានថ្ងៃនេះចំណាយអាយអាយដាមអ៊ូស្មាន់ហាសាន់រដ្ឋមន្ត្រីប្រតិភូអមនាយរដ្ឋមន្ត្រីក្នុងឱកាសដែលអាយដាមអញ្ជើញជួបដំណើរគណៈប្រតិភូមូស្លីមកម្ពុជាតែធ្វើធម្មយាត្រាហាជីនៅប្រទេសអារ៉ាប៊ីសាអូឌីតអាយដាមបានមានប្រសាសន៍ឲ្យដឹងថាសាសនិកអ៊ីស្លាមដែលត្រូវធ្វើដំណើរទៅធ្វើធម្មយាត្រាហាជីក្រោមព្រះរាជឧបត្ថម្ភរបស់ព្រះមហាក្សត្រនៃប្រទេសអារ៉ាប៊ីសាអូឌីតនៅឆ្នាំនេះមានចំនួន40នាក់ប៉ុន្តែក្នុងចំណោមសាសនិកអ៊ីស្លាមទាំង40នាក់នេះមានសាសនិកអ៊ីស្លាមម្នាក់ដែលខកខានមិនបានទៅបំពេញធម្មយាត្រាហាជីដោយសារតែបញ្ហាកុសឈ្មោះឆ្នាំនេះគឺព្រះចៅសាល់ម៉ាន់លោកបានផ្ដល់ដល់សហគមន៍អ៊ីស្លាមយើងនៅកម្ពុជាគឺមានចំនួន40នាក់ហើយ40នាក់នេះគឺយើងទទួលបានវីសាអស់ហើយក៏ប៉ុន្តែនៅចុងក្រោយនេះចៃដន្យដោយសារតែយើងមានឈ្មោះម៉ានសុះហើយនឹងសុះម៉ានហ្នឹងហើយប្រហែលជាមានការផន់ច្រឡំបន្តិចកុំព្យូទ័រវាអត់ចេញរ៉ៃនេះសម្បត្តិជំនោះឲ្យហើយយើងក៏មិនហ៊ានទិញសម្បត្តិយន្តហោះជូនគាត់ដោយសារក្លែកលោមានការទទួលពុះជាភ្ញៀវរបស់បច្ចៅក្លែកលោមានការខ្វះចន្លោះអីណាមួយយើងពិបាកពេលដែលគាត់អញ្ជើញទៅដល់ប្រទេសនោះរីឯតកតងទៅនឹងនីតិវិធីនៃការជ្រើសរើសសាសនិកអ៊ីស្លាមកម្ពុជាឲ្យទៅធ្វើធម្មយាត្រាហាជីក្នុងនាមជាភ្ញៀវរបស់ព្រះមហាក្សត្រនៃប្រទេសអារ៉ាប៊ីសាអូឌីតនេះអាយដាមបានបញ្ជាក់យ៉ាងដូចនេះថារឿងជ្រើសរើសនេះគឺយើងមើលទៅតាមមេដឹកនាំអ៊ីស្លាមមួយចំនួនដែលគាត់ធ្លាប់បម្រើការងារនៅក្នុងកិច្ចការរបស់អ៊ីស្លាមផងហើយនិងកិច្ចការរបស់រាជរដ្ឋាភិបាលផងហើយមួយផ្នែកទៀតគឺអ្នកដែលក្រីក្រពុំមានលទ្ធភាពដែលយើងសម្លឹងមើលឃើញថាគាត់នឹងអាចទទួលយកបាននៅអំណោយរបស់ប្រកាសណានេះបញ្ហានេះគឺខ្ញុំគិតថាបងប្អូនប្រហែលជាបងប្អូនមូស្លីមខ្លួនឯងគាត់បានដឹងថាអ៊ីស្លាមយើងវាមានកតតកតាជួនកាលនឹងបានជួនកាលអ្នកខ្លះបានទៅស្នើសុំឆ្នាំទៅអត់បានហើយឆ្នាំនេះអត់បានទៀតទី1បានស្គាល់ថាអល់ឡោះមិនទាន់បើកទ្វារជូនគាត់ទី2អ្នកដែលបានវីសាហើយស្រាប់តែអត់បានសម្បត្តិយន្តហោះទៅទៀត
นั่นนะจังกอดช่องกึศทากอดไปให้ชีมันมีอารมณ์ไอ้เด็กก่อนนะท่าฉน้ำกระไรยืนนั่งดอกสไลน์ในปัญหามือจุ่มนู่นได้ไต่จากการเมียนนั้นสมเอาวิทยาชีพเราก็ได้สรุปบุญชีมวยคลินิกเปียปอนต์ตนึงปัญหาได้ศาสนาอิสลามมวยจำนวนถมได้บ้านจอชมูเตทัวทอมเยตราฮายีแต่ตราบ้านเคาะแคนมันบ้านตัววิ่งได้ซาตามันตัวตัวบ้านวิซานุอายุดำบ้านไอ้ดังพังได้ท่าการปิดกระลองตัวนี้คือยังไต่จะมีปัญหาจีเรียงรอชั่งน้ำบ่ยังกระตือขนมดำหน้ากาลบุญปรามประมวยชั่งน้ำกระลองตัวนี้คือไต่จะมีการอาอุลปัญไตสำหรับในจูลูกบาลพอดอลในกูการ์ดเอาไปเอาสักกลุ่มอิสลามยังรีบจำมีสถาบันมวยเอาไปกรุบกรองในฮัจจีนี่ในปีดำเนินการจงคราวได้ยังกระพงศักษาท่าตาทัวตามระเบียบในไอประเทศมาเลเซียหรือก็ยังทัวตามระเบียบประเทศนามวยได้ยิ่งสู้โครงการกรุบกรองกูจำเรียบจูนพังได้ท่าขนมมวยชนะมวยชนะศาสนาอิสลามกัมพูชีบันจำนายทวิการตัวคลุนรบสมเด็จดอลลาร์สหรัฐอเมริกสำหรับการเติบบ่มปิ้งทอมเยตราฮายีนี่หายในขนมชั้นนำปีปอนด์ปรามนี้มีศาสนาอิสลามสรบมวยป้อนปีรอยเนี่ยบันจอดชมูแต่ทัวทอมเยตราฮายีปนตายขนมจำนองมวยป้อนปีรอยเนี่ยนี้มีศาสนาอิสลามตรมตายประมุ่ยรอยสายสมเนี่ยปนน้อได้มีสำนางบันเติบบ่มปิ้งทอมเยตราฮายีในชั้นนำนี้ទស្សនិកជនជាទីមេត្រីព័ត៌មានសហគមន៍របស់មជ្ឈមណ្ឌលព័ត៌មានមូស្លីមកម្ពុជាដែលលោកអ្នកនាងបានតាមដានទស្សនានាពេលនេះចាប់តែប៉ុណ្ណេះជាខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនារបស់អស់លោកអ្នកនាងកញ្ញាវ៉ាប៊ីឡាហ៊ីតោហ្វីកវ៉ាល់ហ៊ីដាយ៉ាវ៉ាសសាឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតូ